គេថាចាប់ពីថ្ងៃនេះទៅយើងសិក្សាតាមវិស័យនេះសិក្សានេះឈ្មោះថាបឋមវិបស្សនាអញ្ចឹងតើមានមួយម្នាក់មួយម្នាក់តើមានម្នាក់មួយម្នាក់មួយណានៅក្នុងនោះមានអត្តមានចេញជាអ្នកខ្លះដែលមាននៅកំបាំងក្នុងកណាផ្លាភិមនេះនឹងយកសិក្សានេះយកមកពន្យល់ព្រោះសិក្សានេះយើងតាំងពីចេញមកអត់ទាន់បានពន្យល់អត់ទាន់បានបកស្រាយអីនៅឡើយទេព្រោះទើបតែនឹងចេញឆ្នាំទៅនេះចា៎អញ្ចឹងយើងត្រូវចាប់សិក្សាតាមសិក្សានេះជាឯកសារហើយការសិក្សាតាមសិក្សានេះគេហៅសិក្សាបឋមវិបស្សនានេះគឺមិនមែនសិក្សាតែក្នុងមជ្ឈមណ្ឌលវិបស្សនាវិរៈកម្ពុជាទេគឺសិក្សាទាំងបណ្ដាខេត្តមជ្ឈមណ្ឌលវិបស្សនាវិរៈខេត្តហើយការសិក្សាតាមសិក្សានេះគឺមិនមែនជាការអត្តនោម័តដោយឯកឯងដោយខ្ញុំប្រកាសណាស្មារតីតំណែងឯនោះទេគឺថាដោយមានក្រសួងសំណាច់ប្រសង្គរាជហើយនិងក្រសួងសម្បត្តិការគឺថាប្រចាំក្នុងរយៈកាលយើងតាំងពីថ្ងៃទី26ខែសីហាឆ្នាំ1996មកយើងបានរៀបចំកម្មវិធីសិក្សាឲ្យមាន3ថ្នាក់គឺថ្នាក់បឋមវិបស្សនាថ្នាក់មធ្យមវិបស្សនានិងថ្នាក់ឧត្តមវិបស្សនាហើយសិស្សដែលបានរៀបចំទើបតែនឹងបានថ្នាក់បឋមវិបស្សនាទេដែលគឺស្ដាហើយមធ្យមវិបស្សនានិងឧត្តមវិបស្សនាមិនទាន់បានរៀបចំដល់ឡើយមានត្រឹមតែគូលធរតែគណៈកម្មាធិការផ្នែកបឋមតរៈនៃព្រះរាជាចក្រកម្ពុជានឹងព្យាយាមរៀបចំសិស្សនេះបន្តទៅទៀតរហូតដល់បានចប់សពគ្រប់សម្រាប់ប្រើនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងព្រោះការសិក្សាវិបស្សនាតរៈនៅក្នុងបច្ចុប្បន្នកាលនេះមិនដូចក្នុងអតីតៈទេគឺថាក្នុងអតីតៈគឺយើងសិក្សាទៅតាមគ្រូតាមការយល់ដឹងរបស់គ្រូដោយឡែកដោយឡែកចំណាំតតគ្នាមកអញ្ចឹងបានជាកលែងខ្លះមានការនិយាយធម៌អាទៅទៅប្រែគ្នារហូតដល់ទីចែកហើយមានខ្វះខ្លះក៏លាក់លៀមមិនឲ្យស្ទះដឹងទេទុកយាយយកកបិតអាកកក៏មិនងាយប្រាប់ដែរហើយខ្វះខ្លះក៏បកខ្សឹបមិនហ៊ានបកលឺទេបកខ្សឹបខ្សឹបហើយធ្វើបន់ឆ្លងនេះឆ្លងនោះវាចឹងទៅនេះមិនមែនជាកំហុសរបស់ពុទ្ធបរិស័ទហើយក៏មិនមែនជាកំហុសរបស់ជនណាទេនេះជាកំហុសរបស់អវិជ្ជាធម៌ព្រោះអវិជ្ជាដែលមិនដឹងនេះហើយដែលនាំគ្នាចេះតែកាន់តតគ្នាមកទាំងមិនដឹងអ្នកមុនកាន់តាមដល់មុនតតគ្នាមកអញ្ចឹងកម្មដ្ឋាននៅក្នុងសម័យពុទ្ធកាលគឺយើងត្រូវលើកឡើងយកមកសិក្សាក្នុងពេលនេះនេះសម័យពុទ្ធកាលទឹកមែនតែព្រះសម្មាសម្ពុទ្ធឬក៏ព្រះខេណាស្វ័តទាំងឡាយ
លោកមិនបានបែងចែកសភៅឲ្យឃើញបឋមវិបស្សនានិងមជ្ឈមវិបស្សនានិងឧត្តមវិបស្សនាក៏ទេប៉ុន្តែប្រាស់ដ៏មានសភាពនៃយើងត្រង់បានសម្ដែងទុកស្រេចមកហើយឆ្នាក់ចិត្តគេហៅឆ្នាក់ចិត្តនៅក្នុងចិត្តយើងមានឆ្នាក់ចិត្ត3ដែលជាលោកីដែលជាច្រកនៃវិបស្សនាញាណលោកបែងចែកឲ្យមកហើយលោកសម្ដែងទុករួចមកហើយចិត្តរបស់យើងអ្នកប្រតិបត្តិធម៌នេះនៅក្នុងកពុទ្ធិកាយ៉ាងច្រើននៅក្នុងបសុគំមានក្នុងវិន័យក៏តែមានដែរមុននឹងបានសម្ដែងលោកបត្រធម៌ចារសោតាបរៈឬក៏សកតិទានិឬក៏ណាទានិអរហតនិអរហតអរហតផលនឹងទាំងអស់ហ្នឹងគឺចិត្តវាតែប្រព្រឹត្តទៅតាមកន្លងនៃឧបចារៈនៅបឋមឈាននិងបញ្ចមឈានឧបចារឈានបឋមឈាននិងបញ្ចមឈាននេះលោកចែកចិត្តណាលោកចែកថាក្រុមចិត្តឧបចារៈក្រុមចិត្តបឋមឈានក្រុមចិត្តបញ្ចមឈាននេះព្រះដ៏មានឈាននៃយើងទាំងបានបែងចែកចិត្តនឹងរួចស្រេចមកហើយប្រកៃណាសាទាំងឡាយលោកបានបែងចែកចិត្តនេះទៅចំដែងតអំពីប្រះដ៏មានសទ្ធារួចមកហើយមានអស់ហើយនៅក្នុងបត្រៃកដកម្មក្នុងកពីសត្វតនៈកម្មនេះមានទាំងអស់ចិត្តឧបចារជាចិត្តខ្ពស់ជាងចិត្តបតិជនធម្មតាគឺហៅហៃណៈបតិជនតែឆិតបតិជនទៀតមានចិត្តទៀតតែចូលទៅក្នុងឧបចារៈគេហៅកល្យាណៈបតិជនបតិជនល្អហើយឆ្នាក់ចិត្តបឋមឈានចេះចិត្តខ្ពស់ជាងឧបចារៈនេះហើយឆ្នាក់ចិត្តបញ្ចមឈានគឺចិត្តខ្ពស់ជាងបឋមឈាននេះអញ្ចឹងលោកចែកជា3ឆ្នាក់ចិត្តចិត្តឧបចារៈចិត្តបឋមឈាននិងចិត្តបញ្ចមឈានចិត្តទាំង3នេះជាមូលរបស់វិបស្សនាគឺជាមូលមូលៈបាលីថាមូលៈកស្សាមូលังកស្សាមូលังកស្សាមូលังគឺមូលៈនឹងប្រែថារឹសគឺកស្សាបាលីនឹងមូលังនឹងប្រែថារឹសឬណារឹសរឹសគល់បើនិយាយពីដើមឈើវិញឬកែវបើនិយាយអំពីទៅហៀវិញអោនៅក្នុងដីនៅក្នុងដីផ្ទះថ្ម3 4 5ជាន់នេះមើលឃើញឫសនៅក្នុងដីយ៉ាងណាមិញវិបស្សនាមានឫសអញ្ចឹងលោកព្រះវិបស្សនាដូចជាដើមឈើអញ្ចឹងវិបស្សនាមានឫសមូលៈតស្សាមូលៈអត្ថសមាបត្តិយោសឧបចារៈតស្សាមូលัง
គឺកាបលីអក្ខសមាបត្តិយោឬសមាបត្តិទាំងឡាយ8កឧបចារៈកឧបចារាមួយអលើដល់ឧបចារៈមូលៈចរិគោតសាបញ្ញាយៈនៃបញ្ញាបញ្ញាឧបាសនាអញ្ចឹងឬអញ្ចឹងយើងទៅស្គាល់ឬឬវិបស្សនាមានរឹសមួយស្ដល់មួយទៀតនេះស្ដល់មួយទៀតស្ដល់ក៏រឹសដែរអញ្ចឹងវិបស្សនានឹងមានស្ដល់មួយហើយនឹងចាត់មួយជារឹសរបស់វិបស្សនាចិត្តស្អាតចិត្តស្អាតទាំងពីរនេះជារិទ្ធិកែរបស់បញ្ញាវិបស្សនានេះអញ្ចឹងលោកចៃណាលោកចៃសិលសូមមើលទៅសិលក៏មានស្នាក់ដែរមានហើយនៅសិលមិនឈឹមមិនដល់នឹងបណៃតសិលសូមមើលទៅសិលក៏លោកចៃស្នាក់ដែរនៅក្នុងសតញ្ញាទី1ហើយនៅសិលមិនឈឹមមិនដល់នឹងបណៃតសិលនេះបណៃតសិលតើព្រះអង្គពិខុសិល4ចតុបរិសទ្ធិសិលចតុបរិសទ្ធិសិលសិលដល់ស្អាត4ណាទេណា4ចតុបរិសទ្ធិស្អាតបរិសុទ្ធតេញៈសិលចតុបរិសទ្ធិសិលសិលដល់បរិសុទ្ធស្អាត4នេះហើយបណៃតសិលហើយណាសិលសិល5បញ្ចសិលកាលអំពីគុណដំណឹងសិលគឺមានសិល5ហ្នឹងជាដើមជាទី1ហើយនៅសិល3និងសិល10ហើយមកឈឹមសិលសិលកណ្ដាលសិលកណ្ដាលនៅក្នុងគម្ពីរវិសុទ្ធិញ្ញាណលោកបានបែងចែកសិលហ្នឹងជា3ផ្នែកអញ្ចឹងមាន3ផ្នែកចិត្តមាន3ផ្នែកដែរឧបចារៈឧបចារៈបឋមឈាននិងបញ្ចមឈាននេះឧបចារៈបឋមឈាននិងបញ្ចមឈាននឹងខ្ញុំបណានឹងជ្រើសរើសយកខ្លួននេះមកប្រគល់នឹងទូនដើម្បីកុំឲ្យសង្ស័យថ្នាក់បញ្ញាជាពាក្យថាបញ្ញាបញ្ញាគឺសត្វាអីមុនគេតិភិវិសុទ្ធិសរីរៈតាតាសរីរៈសរីរៈសរីរៈនឹងមានអរិគុលមានសរីរៈអរិគុលរបស់បញ្ញាមានសរីរៈរបស់បញ្ញាទៅទៀតសរីរៈនឹងមាន5ទៀតនឹងមាន5គឺតថិវិសុទ្ធកង្ខាវិតរណវិសុទ្ធញាក់ទៀងញាក់ពញ្ញទស្សនវិសុទ្ធអរិបតិមានទស្សនវសិទ្ធមានទស្សនសតិមានមាន5នេះគឺបញ្ញាត្រៃរៈត្រៃរៈគឺសំដៅយកទស្សបញ្ញាទស្សខ្លួនត្រៃរៈអតតិវាប្រេត្រៃរៈហ្នឹងបើនិយាយពលទៅតាមខ្លួនកាយើងគឺអត្តភាពយើងហ្នឹងហៅត្រៃរៈអញ្ចឹងទស្សបញ្ញាគឺត្រៃរៈអញ្ចឹងត្រៃរៈរបស់វិបស្សនាហ្នឹងគឺមាន5ហ្នឹងមាន5ហ្នឹងហើយផលដែលត្រូវសិក្សាមុនគេក្នុងបរមត្ថធម៌នោះគឺត្រូវស្គាល់អំពីបរមត្ថធម៌ឲ្យខ្លះរូបធម៌និងនាមធម៌បើបុគ្គលណាមួយស្គាល់រូបហើយនិងនាមហ្នឹង
បុគ្គលនឹងឈ្មោះថាបានសម្មាទិដ្ឋិគណៈទិដ្ឋិវិសុទ្ធិនឹងទី1ហ៎បើសិនជាយើងសិក្សាវិបស្សនានឹងមិនបានស្គាល់រូបធម៌និងនាមធម៌នឹងមិននឹងជាចម្រើនផលធម្មទេអញ្ចឹងរូបធម៌និងនាមធម៌នេះពីរទៀតហ៎រូបធម៌និងនាមធម៌នឹងបរមត្ថរូបੰងនាមៈនាមៈរូបੰងនាមៈរូបៈស្អីខ្លះរូបអញ្ចឹងនៅក្នុងរាងកាយយើងមានរូប28មហាពុទ្ធរូប4និងឧបាទិរូប24ដែលរូបធំទៅនៅមហាពុទ្ធរូបពុទ្ធៈមហាពុទ្ធរូបនឹងរូបនឹងដែលវាប្រកបពុទ្ធៈតែប្រកបតែប្រកបយ៉ាងហ្មងរូបប្រកប4ពុទ្ធៈបលៃថាប្រកបតបណ្ណកោប្រកបមិនប្រែព្រោះនឹងលះហៅថាពុទ្ធៈពុទ្ធៈមហាមហាវេធំយ៉ាងហ្មងមហាពុទ្ធរូបបានតែរូបវាប្រកបមកធំប្រកបវាមានសំភារវាវាប្រកបធំហើយបានមានរូបមួយទៀតលពោថាឧបាទិយៈរូបឧបាទិយៈអញ្ចឹងបានន័យថាឧបៈនិងអាទិយៈឧបៈនិងអាទិយៈគឺរូបដែលចូលទៅអាស្រ័យអញ្ចឹងរូបនឹងកើតក្រោយទេបើគ្មានភូតៈក៏គ្មានឧបៈក៏គ្មានឧបាទិយៈដែររូបចូលទៅអាស្រ័យដូចជាផែនដីហើយនឹងសំណាបទានសំណាសំណាជាឧបាទិយៈផែនដីជាភូតៈបើគ្មានផែនដីទេសំណាក៏មិនអាចដោះបានដែរយ៉ាងណាមិញរបស់ណាដែលអាស្រ័យនឹងគេរបស់នឹងហើយឧបាទិយឧបៈនឹងអតិយៈចូលតែអាស្រ័យនឹងគេចូលតែកាន់យកទៅពឹងគេតានេះយើងឲ្យសិក្សាបាលីមួយម៉ាត់មួយម៉ាត់ហ្នឹងទៅយើងយល់អញ្ចឹងទៀតថាមហាពុទ្ធរូបមានតែ4ទេមានតែ4ទេពុទ្ធនឹងមាន4ទេគឺមានតែបតវ័យអាបោតេជោវាយោបតវ័យដៃបតវ័យប្រែដៃយ៉ាងហ្មងអាបោប្រែទៅទឹកតេជោប្រែទៅភ្លើងវាយោប្រែទៅខ្យល់អញ្ចឹងទឹកដៃភ្លើងខ្យល់ហើយដែលគេអាចស្គាល់ថាអីនោះគេអាចស្គាល់ថាទឹកដៃភ្លើងខ្យល់ស្គាល់ដល់អីដល់លក្ខណៈដល់លក្ខណៈលក្ខលក្ខណៈមកពីលក្ខនឹងយុបច្ច័យទៅជាលក្ខណៈលក្ខកំណត់កំនោះអញ្ចឹងលក្ខណៈនោះមានន័យថាគ្រឿងសម្គាល់អញ្ចឹងគេអាចស្គាល់ថាដៃថងរឹងនេះធៀបរឹងនេះរឹងនឹងឯងហើយដៃរៀងហើយទឹកជ្រាបសើមក្បាលហើយភ្លើងលហើយលហើយអត់ចប់អញ្ចឹងនៅក្នុងរាងកាយយើងតើបើចង់សន្តបាតជានឹងដែលហៅថាសភាវខអត់ឈ្មោះដបងដៃអត់មានអីរឹងរៀលក្តៅលហើយសភាពអញ្ចឹងហ្មងហៅសភាវៈយ៉ាងយកក្តៅលហើយហើយនៅក្នុងសំឡំរូបសំឡំរូបពេលដែលតាត់ទៅទៅចាប់បរិសន្ធិក្នុងស្ទេញាតាតារូបប៉ុណ្ណា
រូប30តែនៅក្នុងរូបនោះមានសំណុំរូបមួយគេហៅថាកលាបៈកលាបៈរូបកលាបៈរូបកលាបៈហ្នឹងមានន័យថាម៉េចកលាបៈមានន័យថាសំណុំមានន័យថាបាច់កលាបៈបាលីហ្នឹងប្រែថាសំណុំប្រែថាបាច់កលាបៈអត្ថកៈកលាបៈមានរូបមួយប្រែសំដែងថាកើតជាមួយគ្នារលឹកជាមួយគ្នាដែលអាស្រ័យនឹងបច្ច័យជាមួយគ្នាអ្នកដឹករងនេះកើតរលត់អតកៈរូបរូប8បតវ័យអបោតេជោវិយោដែលជាភូតៈហើយមានឧបាទិយៈ8មាន4ទៀតវណ្ណៈកន្ធៈអរសៈអោជៈ4ទៀត4ទៀតអញ្ចឹងក្នុងសំណុំនៃរូបកើតមួយខណៈបរិសន្ធិកណៈនេះពេលដែលវិញ្ញាណយើងចូលទៅចាប់ព្រះសន្ធិហើយរលត់ប្រផុយកើតឡើងទៅជាពវាំងជាក្នុងពេលនឹងមានរូប8ដែលជាធាតុដើមប្រកបភូតៈ4និងឧបាទិយៈ4ដែលទឹកព្រឹងខ្យល់ទីអណៃពណ៌វណ្ណៈគន្ធៈក្លិនរសៈនិងអោជៈមាន8ហ្នឹងផ្សំទៅគ្នាមាន8ហ្នឹងហើយមានជីវិតជីវតៈនិវកៈជីវិតដែលកើតពីកម្មអាស្រ័យខែខែធួនឬទាំង8នោះឯងបានមានអីទៀតគឺមានកាយទេសកៈមានវត្ថុទេសកៈមានភាវៈទេសកៈភាវៈហ្នឹងគឺបរិស័កនិងអត្ថិបរិស័កធៀបនិងអត្ថិធៀបភាវៈទេស្រ័យភាវៈប្រោះហត្ថយៈបេះដូងហើយកាយយៈរាងកាយអញ្ចឹងក្នុងនៅពេលដែលព្រះសន្ធិដែលកើតឡើងនឹងទីណាគឺពុទ្ធវត្តសំយល់ថាគឺមានសំណុំរូបទៅហៅកលាប3កលាប3ក្រុមកលាប3នៅនឹងកលាប3អញ្ចឹងយើងត្រូវឲ្យដឹងថារូបដើមនិងរូបបង្គប់3ទឹកភ្លើងខ្យល់ពណ៌ក្លិនរសនិងអោជៈ8នេះបើគ្មាន8នឹងទេក៏អត់មានស្អីកើតបង្គ្រប់មកទេចក្ខុក៏អត់ដែរតបតឯណាក៏គ្មានមកដែរអញ្ចឹងដល់រូប8នេះសំនឹងសត្វតៈដែលកើតពីចិត្តទៅជា9រូបនឹងបានមកជាអារម្មណ៍របស់វិបស្សនាស្នាក់បឋមទីស្នាក់បឋមជាសព្ទកថាសាសនាណាអញ្ចឹងលោកចៃមាន3ណាមានរូប8មានរូប28រូប8រូប28ណារូប8រូប28អញ្ចឹងរូប8បតវ័យអបោតេជោវិយោវណ្ណៈកន្ធរសៈនិងអោជៈហើយផ្សំនឹងសត្វរូប1ដែលទីនឹងតិចនេះទីនឹងតិចនោះក្រៅពង្រួនបានជាមកការសិក្សាក្នុងបឋមវិបស្សនានេះបឋមវិបស្សនាបឋមវិបស្សនាហើយរូបដតីទៀត19ដែលជាឧបាទិរូបនោះនឹងមកការសិក្សាផ្នែកមជ្ឈមវិបស្សនាហើយរូបនោះលោកចែកមានអក្សរៈទៅហៅវិភេកណីណែវិភេកណី
នៅក្នុងបរមត្តដ៏ពូរមិថាអតីតានាកតាបច្ចុប្បន្នអចេតាំងវាបហតិវាអឡារិកាំងវាសុកម្មវាហៃណាំងវាបណៃតាំងវាយ៉ាងទូរេសន្តិកេវាតទេកជាអភិសញ្ញវត្តាពិសង្កបត្វាអាយ៉ាងវិជ្ជតេរូបខន្ធូនេះនឹងណានឹងវិភាគរូប28នឹងឯងលោកយកមកដល់វិភាគបែកមែកបែកសាខាអតីតាំងវាអតីតកន្លងហើយអនាគតាំងវាអនាគតបច្ចុប្បន្នក៏គង់ប្រកបអចេតតាំងវាខាងក្នុងបាទវាខាងក្រៅអឡារិកាំងគ្រោះគ្រាសុខមង្គលអត្តហើយនឹងថាទៀបបណៃតាំងផ្សៃផ្សាទូរេឆ្ងាយសន្តិកេចិត្តទាំងអស់នឹងហើយអាយ៉ាងវិជ្ជទេរូបកម្មធូរទាំងអស់នឹងហើយគំនររបស់រូបហើយរូបខណ្ឌអញ្ចឹងការវិភាគការសិក្សារូបតីតៈអនាគតបច្ចុប្បន្នក្នុងក្រៅស្អប់ប្រោសព្រាតចិត្តឆ្ងាយខ្លាចថានឹងថោកទៀតរូបទាំងអស់ដែលឲ្យឈ្មោះបានក៏តែមានរូប28រូប28វាស្រ័យនឹងរូប8ខាងដើមអញ្ចឹងលោកបែងចែកបរមត្តធម៌ទាំងអស់ហើយអញ្ចឹងការសិក្សាត្រូវយករូប8នោះបងជាមួយសត្វរូបមកធ្វើជាអរំសកថាយករូប28ទៅមកធ្វើជាអរំរបស់មកជុំហើយយកវិភាគនៃរូបទាំងអស់កំណត់នៃរូបអតីតជាដើមនោះមកធ្វើជាការសិក្សាស្នាអដាមវិបស្សនាអញ្ចឹងហើយអានុភាពចិត្តចិត្តឧបចារៈអាចកាន់យករូបទាំង9បានចិត្តស្នាបឋមអាចកាន់យករូបទាំង28បានចិត្តបញ្ចមឈានអាចកាន់យកនៅអាការៈរបស់រូបដែលហើយវិសេសនៃអតីតអនាគតបច្ចុប្បន្នក្នុងក្រៅល្អិតគ្រប់គ្រៀបចិត្តឆ្ងាយល្អអាក្រក់បាននេះជាកម្លាំងចិត្តកម្លាំងប្រាជ្ញាព្រោះអរូបធម៌កើតនឹងទីរូបធម៌តាំងនឹងសម្ដេចញ៉ាំគ្រូទេពចាបានសួរតែតែអញ្ចឹងទៅលោកសួរថាម៉េចអីម៉េចអីយ៉ាងម៉េចតោះយល់ប្រគិនលោកទៅលោកថាអូមែនចឹងមែនចឹងទៅអញ្ចឹងទៅធ្វើវិកតការតោសំគឺថាអានឡើងហ្នឹងសាប់ក៏បាយការទៀងទាត់នៅតែបោះគុំចឹងគេទៅធ្វើទេគឺថាគណៈកម្មការតាបានទៀងមកតាអស់ហើយយកទៅប្រគៀងសម្ដេចញ៉ាងគុលទេពាចាពលុព្យតិការសាលាបាលីឲ្យលោកជួយស្ទៀងទៀតហើយឲ្យគឺឲ្យពឹងទុកខុសឬទៅយ៉ាងណាលោកបានឯកភាពសពគ្រប់រីឯសម្ដេចតាំងមិនលំបាកទេព្រោះព្រះអង្គជាអ្នកឲ្យធ្វើទៅហើយនឹងជាអ្នកឲ្យធ្វើទៅហើយនឹងទៅហើយអញ្ចឹងគឺថាការសិក្សានៅក្នុងបច្ចុប្បន្នមានប្រព័ន្ធអញ្ចឹងមានប្រព័ន្ធមានការសិក្សាអញ្ចឹងមានឆ្នាក់បឋមមានឆ្នាក់បឋមមានឆ្នាក់ដំសិក្សាអញ្ចឹងហើយកម្លាំងនៃការសិក្សាជាមធ្យមភាពណានេះអ្នកនិស័យខ្លាំងអត់និយាយទេនិយាយយើងមធ្យមភាពនិងអ្នកនិស័យតឹងក៏អត់និយាយដែរគេហៅមធ្យមភាពល្មមគួរសិក្សាដោយកម្លាំងចាស់ទុំប្រឹងប្រែងទៅដោយស្រួលល្មមគេហៅកម្លាំងល្មមមជ្ឈមភាគហ្នឹងត្រូវបឋមវិបស្សនាសិក្សា3ឆ្នាំមជ្ឈមសិក្សា
មជ្ឈមវិបស្សនាត្រូវសិក្សា4ឆ្នាំឧត្តមវិបស្សនាត្រូវសិក្សា5ឆ្នាំដើម្បីបឋមចិត្តបឋមអារម្មណ៍កណាសិក្សាចេះគ្រប់12ឆ្នាំហើយនឹងខ្លាយទៅជាអ្នកប្រាជ្ញខាងវិបស្សនាដ៏កំពូលម្នាក់នឹងខ្លាយទៅជាអ្វីអ្វីសិតប្រកបទាំងអស់វិថីចិត្តកឡងចិត្តហែលហូរទៅខាងណាមកខាងណាស្គាល់មកហើយលែងទេសៈក្នុងកម្មដ្ឋានហើយបានសិក្សាគ្រប់ប្រាំប្រេះនោះអញ្ចឹងឥឡូវយើងក្នុងឆ្នាំនេះយើងបានអត់ត្រង់មានសាសនាមជ្ឈមអីច្រើនទេគឺមានតែទួយយើងសិក្សាស្នាក់បឋមវិបស្សនាឥឡូវចូលមកដល់រឿងមិញបន្តិចខ្ញុំកណាស្មោះចង់ពន្យល់អំពីវិធីទាំងអស់ដែលបានធ្វើមិញមិនបានធ្វើអញ្ចឹងព្រោះយើងធ្វើសត្វរៀនមូលហេតុកាលណាធ្វើទាំងអស់ដឹងអត់អីអញ្ចឹងឬក៏អត់យល់ក៏ដឹងមាននៅខ្មិចអញ្ចឹងពាក្យថាសំខមាទុនេះខមាទុខមតិឲ្យព្រះអង្គអត់ទូឲ្យឲ្យព្រះអង្គអត់ស្មុតឲ្យខមៈខមយ៉ាងអត់ស្មុតតែព្រះអង្គអត់អត់គាត់ឲ្យអើតែមិនបានអត់គាត់ព្រោះមុនខុសដាក់ព្រះអង្គមកជុលទៅកាយខ្លះវិចារខ្លះចិត្តស្ទើរទៅអញ្ចឹងទៅវិចារសម្ដីពូនសំរុំអីអញ្ចឹងទៅចំពោះពុទ្ធកម្មានចំពោះប្រខកម្មានចំពោះប្រសង្ឃកម្មានដោយហេតុអីយថាពលីណាយថាមូលហេយថាអកុសលេនេះយថាពលីលងងលងងមកពលៈពលៈនឹងមានន័យថាម៉េចពលោខោពលៈពលៈបានន័យថាគំនិតដែលយើងអត់ចង់ដឹងអីសោះគ្មានស្គាល់ប្រយោជន៍បច្ចុប្បន្នប្រយោជន៍អនាគតអីទេអត់ថាហើយនឹងពលហើយពួកពលនឹងអ្នកកាត់នៅប្រយោជន៍ពីបច្ចុប្បន្ននឹងប្រាក់លោកបំផ្លាញគេបំផ្លាញឯងនឹងហើយពលណានឹងពលៈមិនងងមូលហេនឹងវាងវិញមូលហៈវិញអាកោសលេវាអត់ឆ្លៀសអត់ឆ្លាតអីសោះនេះអត់ឆ្លៀសអត់ឆ្លាតមកកុសលកុសលក៏ហើយឆ្លាតរយៈអកុសលវាអត់មានឆ្លាតសោះនេះអញ្ចឹងអ្វីដែលយើងធ្វើកន្លងមកដោយកាយក្តីដោយវិចារក្តីដោយចិត្តក្តីទាំងអស់នឹងវាស្គន់ស្គងពាក់មួកកាត់វាត់ទៅតមាត់លោកសង្ឃពេះពោះទៅជួនកាលឃើញពុតទៅថាជាចេះថាជាចង់សັບសារពើនេះសំដីអន្តរាយកើតអន្តិវិកានេះឧបវិទ្យអន្តរាយកអន្តរាយកើតអង្គីសំដីនេះសង្កមាទោនឹងដើម្បីឲ្យរួចខ្លួនឲ្យរួចខ្លួនឥឡូវខ្ញុំកណាអាត្មាសុំប្រគេនរឿងវិញឲ្យជួយស្ដាប់បន្តិចទៅដែលតហាសុំទោសនឹងវាអាចជាបណ្ណានៅក្នុងសម័យប្រពុតកសបៈប្រពុតកសបៈពេលនោះប្រពុតនឹងលោកប្រេតនិព្វានបាត់ទៅហើយហើយគេកសាងបច្ចេកដីហើយបោះបីរចនាដីមាសខ្លាំងពីសំងៀសចូលតែដីនឹង
ដែលធ្វើចេះដែរនឹងហើយគេត្រូវយកសរីរៈធាតុហ្នឹងយកទៅបិចោះហើយដល់ចេះដែរហ្នឹងវាអត់ស្ទាន់ហើយដល់អត់ស្ទាន់ហើយអញ្ចឹងទៅក៏ពិខុជាខេរៈដែលជាអ្នកផ្ដើមអ្នកនាំកសាងចេះដែរលោកខាងលៀលបរិស័ទទាំងឡាយអ្នកទាំងឡាយកុំអាស្រោតរោតអីលហាលហួនទេបើថាខ្វះមាសអីចឹងចាំអាត្មាទៅដល់បិណ្ឌបាតមាសអញ្ចឹងណាហើយដល់អញ្ចឹងទៅលោកក៏ទៅបិណ្ឌបាតមាសទៅទៅផ្ទះជាងមាសមួយហើយជាងមាសហ្នឹងកំពុងតែឈ្លោះគ្នាឈ្លោះប្តីប្រពន្ធកូនហើយដល់ឈ្លោះអញ្ចឹងទៅដល់ប្រខេរអង្គទៅដល់លោកថាយកមកកុំទាស់គ្នាអីសូមញោមគិតទៅរឿងចែកដីយើងវិញណាចែកដីយើងមកខ្វះមិនតន់ហើយទេអាស្មាបិណ្ឌបាតមាសខ្លះមកនិយាយអំពីជាងមាសនោះដែលខឹងប្រពន្ធនោះវាមិនតន់ស្ងប់ចិត្តគេហៅបុគ្គលប្រកបដោយខឹងហើយមានមោហៈមួយទៀតក៏ប្រើពាក្យបញ្ជោះប្រសើរបោះបោកចំពោះប្រធារអង្គនោះដោយប្រើសម្ដីថាណែលោកអាដូចជាលំបាកណាស់ឆ្អឹងមួយកញ្ចប់នេះធ្វើឲ្យគេឯងខ្វល់ខ្វាយសោះគ្រប់ទាំងអស់បើយកឆ្អឹងនេះទៅបោះចោលក្នុងទឹកទៅវាចាប់អត់មានពីម៉ាក់កសាងអីទាំងអស់មួយម៉ាត់ហ្នឹងហ៎មួយម៉ាត់ហ្នឹងហ៎ហ្នឹងហ្នឹងដែលត្រូវសង្កមាទោសមួយម៉ាត់ហ្នឹងទៅជួបប្រសើរបានប្រពន្ធជាអ្នកមានប្រាជ្ញាប្រាប់តាអោឯងឯងបើសិនជាឯងខឹងជេរស្ដីខ្ញុំប្រពន្ធចង់វាយចង់ជេរយ៉ាងណាក៏បានចោះហេតុអីបានជាឯងទៅខឹងនឹងប្រពន្ធទៅចងពៀននឹងប្រពន្ធដែលមិនទាស់នឹងឯងសោះឯងជ្រះថ្លានឹងជ្រះថ្លាក៏ហើយទៅចាំបាច់បតិចប្រាសាឬក៏មើងងឿងមើលថោកបោះបោកអីចំពោះព្រះធ្វើបន់យូរហើយហេតុអីបានជាទុកចិត្តមិនបានជាងមាននឹងដាក់ថាអញ្ចឹងទៅនឹកឃើញព្រៀមតាន់នឹកថាអញខុសហើយតើចាំអញធ្វើនេះក្តៅក្រហាយខ្លាំងណាស់តើក្នុងសង្សាររបស់បន់ធ្វើមកកណោចំណាយមាសកសាងតែដីនឹងក៏ច្រើនដែរតែមិនគួរណាបណ្ដោយចិនឲ្យទៅអញ្ចឹងសោះខាងប្រពន្ធសោះបែរជាបញ្ជោះប្រសោកនឹងប្រពុតទៅវិញក៏ចូលទៅស្វែងគុំវធារៈបងប៉ុនលោកម្ចាស់សូមលោកម្ចាស់អត់ទោសឲ្យខ្ញុំទៅខ្ញុំពលលំអាញ់មិញមិនសមគួរទេពិតជាខុសហើយអំពើកម្មខ្ញុំនេះពិតជាក្តៅក្ហល់ក្ហាយហើយបានវធារៈនឹងអង្គថាណែឧបាសកនេះមិនមែនថាអាត្មាទេថាឲ្យប្រពុតទេតាបើអញ្ចឹងតើតសុំទូប្រពុតយើងមានមកទាស់អីនឹងអាត្មាបានជាងមានខាងបបិទ្ធលោកម្ចាស់ហើយចាំបើប្រពុតលោកប្រេណពៀនបាត់ទៅហើយលោកប្រេណពៀនបាត់ទៅហើយតើនឹងទៅសុំទូណាណាអត់ទេអត់អីទេឥឡូវចេះដល់ពេលធ្វើចែកដីហើយនាងជាតាមបកេរមិនដីនាងផុតជាតបប្រសាននេះផុតជាថាមិនទៅកាន់យ៉ាងនេះផុតជាថាតបប្រសាននេះបកប្រែគាត់ទៅសែកគាត់ទៅបានមិនបាននឹងគួរសែកគាត់ទៅបានរកថាទី
គួរតែសង្កត់ទៅលើយ៉ាងនេះគួរសង្កត់ទៅលើរបស់ទូទៅតាមតាដល់ពេលធ្វើតែ3ហើយគេធ្វើបិណ្ឌបចុះទៀតណឯងធ្វើផ្កាមាស3ខែទៅដល់ថ្ងៃនោះណឯងចុះវាសំពត់ក៏អាចខ្មៅហើយងូតទឹកឲ្យកកបង្អស់ទៅទឹកជូរហើយចូលទៅសុំតមាទោសព្រះដ៏មានពាក្យទៅហើយកប់ខាងមាស3ខែទាំងទៅនេះនឹងអាចលុបទោសបានហើយចឹងពេលនេះក៏ខំប្រឹងសាងខាងមាននឹងសាបច្ចិនផងក៏មាន4នាក់ឈិតតែប្រុសតែប្របួលកូនបងកូនបងគេមិនស្រីអស់ទេគេមិនជួយទេតែប្របួលកូនទី2និងទី3ក៏គេមិនជួយធ្វើស្ការខាងមាននឹងដែរព្រោះវាចិត្តដល់ពេលបន់ហើយទៅដល់កូនទី4បានកូនទី4គេស្ម័គ្រចិត្តខាងបកគាត់លោកកូនការងារណារបស់លោកឪពុកការងារនឹងគឺជាការងាររបស់កូនកូននឹងជួយលោកឪពុកឲ្យសោះសហើយជាសភាពរហើយក៏កាច់ចានខាងមានបីខែនឹងបានទៅដល់ពេលវាធ្វើបិណ្ឌបចុះទៀតក៏វាស្ដាប់ប្រអើខ្មៅគេហៅនិយមរបស់ប្រទេសគេហើយនឹងទឹកឲ្យទៅទឹកអញ្ចឹងទៅចូលទៅនមស្ការតែនិយមទៅសង្សារវត្តដែលហេតុតែបានកម្មាទោះប៉ុណ្ណឹងអត់ធ្លាក់នរកទេអត់ធ្លាក់នរកទេបើសិនជាមិនបានកម្មាទោះវិញនឹងធ្លាក់នរកដូចគេបោះទៅលើកំពូលភ្នំយ៉ាងដោយសារសម្ដីមើលងាយប្រពុតប៉ុន្តែដោយសារបានកម្មាទោះបានចាប់ទៅកើតជាមនុស្សតែមនុស្សគេបោះទឹកអស់កំពិលចិត្តនិយាយអំពីចិត្តទីកំពិលនៅក្នុងនគរមួយមានសត្វមួយសត្វនោះក៏មានកូនស្រីកូនស្រីពេញកំមុំយកកណៈនៅប្រាសាទទាំងទី7ខ្លាចហើយញាស់ញាស់ញាស់ញោមឲ្យជួយតោះតោះមិនហ៊ានទេដាក់ឯងទាំងទី7អោះពេលនឹងគេហៅក្រុមវិទ្យាធរអ្នកប្រសងវិជាចូលមិនវិជាទៅហោះវរមកអស់វិញមកដល់ហោះទៅទៅឃើញប្រាសាទចំទីទៅមើលទៅតាមវួយឃើញមានមានម្នាក់ហើយទៀតទៅម្នាក់ចាស់ផ្លែ
ទៅតាមប្រវត្តិទៅហើយក៏ស្រឡាញ់គ្នាជាភរិយាស្វាមីលើកទូប្រាសាទចន្ទទី7ទៅលក្ខការអង្គីមេដាបីតាតែជាស្័យដឹងរោដល់មានស្័យគ្រប់ខែអត់ហ៊ានចោលឯងបាយគេសិតតែសម្រោតខ្សែឲ្យអត់ហ៊ានចោលដល់ពេលកាលឡើងកណាប្រាប់ជាស្័យខ្លួនឯងយកយកខ្លាំងមួយមកហើយដាក់ទៅក្នុងហើយក៏វិចិត្រហើយយកតម្លែទឹកចោលហ្នឹងបាទគេសួរប្រធានយកបលិកាទៅថ្វាយទេវតាភ្នំអរិយនឹងយកខោយកយកខាននឹងទៅទៅបោះគឺទឹកទៅដែលយកទៅបោះក្នុងទឹកទៅខាងវិណែតូនងាថ្មីថ្មីទៅទទួលជាស្ត្រីពីរនាក់ស្ត្រីពីរនាក់ក៏នឹកឃើញខាងស្ត្រីម្នាក់ថោខាងខាងរបស់ខ្ញុំខ្ញុំឃើញនឹងលៀនម្នាក់ទៀតជាបាសិកាបាននិយាយថាបើណែយកខាងខ្ញុំយករបស់ក្នុងខាងយ៉ាងយករបស់ក្នុងខាងដល់បានខ្លាំងនោះមកវាកូនប្រងកូនប្រុសស្រឡាញ់ក្រៅមានហ្មងមើលថាកូនខ្ញុំមើលថាកូនខ្ញុំកាត់មិនដាច់យកទៅស្បាយស្ដាច់បានស្ដាច់លើកាត់ដីលើសួននាងផងដែរតែនាងនាងឯងឃើញខ្លាំងនោះនិយាយថាម៉េចថាខ្ញុំឃើញខ្លាំងខ្ញុំនិយាយថាខ្លាំងរបស់ខ្ញុំអញ្ចឹងនាងផងដែរនិយាយថាម៉េចដែរថាខ្ញុំមិននិយាយថាខ្លាំងរបស់ខ្ញុំទេខ្ញុំនិយាយថារបស់ណាក្នុងខាងរបស់នឹងរបស់ខ្ញុំហើយវិញ្ចឹងស្រួលស្គាល់អីតើណានាងឯងយកខាងនេះអើនាងខ្នែយកកូននៅអានឹងខ្ញុំចាត់អវត្រីតាមតាណាយើងរៀងខ្លួនទេហើយអ្នកដែលបានទទួលកូននឹងសាទិជនកូននឹងលកាឡើងសក់វារួញបញ្ញាញអានេះមិនទៅសើមាននាងនេះអីព្រោះមោសក់ហ្នឹងគេហៅចដិលកុមារមិនហើយចដើចដើមកសក់វារួញព្រោះហេតុតែសក់រួញហ្នឹងហើយបានហើយចដើហើយដល់ពេលអញ្ចឹងទៅហើយមានហ្នឹងជាឧបថាជិការរបស់ព្រះមហាកច្ឆាយណៈនេះមានហ្នឹងជាឧបថាអ្នកតម្រិតម្ដងចង្ហាន់បិណ្ឌបាតស្នំបង្កៃសត្វសារពើព្រះមហាកច្ឆាយណៈហើយព្រះមហាកច្ឆាយណៈជាព្រះរហន្តបរិបូរទៅដោយចក្ខុទិដ្ឋដែលមានបលិទ្ធិអាចស្គាល់វាសនារបស់មនុស្សណានេះណៃត្រូវយ៉ាងម៉េចទៅចាស់ទៅយ៉ាងម៉េចទៅគឺលោកមើលឃើញទាំងអស់វិស័យរបស់អនាគតរបស់សត្វទាំងប្រារហន្តដែលដាក់ផ្លាកប្រាប់យើងហ្នឹងមានគុណធម៌បែបនេះមិននិយាយប្រាប់យើងទេលោកបណ្ដាខណ្ឌហ្នឹងទៅលោកសួរទៅយើងយើងមានកូនពីណាមកដូចម្ដាយឃើញយើងផងតែកូនវាធំខាងកូនខ្ញុំរើសមកប្រាប់តាមរឿងមកហើយក៏ដល់ពេលកូនរបស់ខ្ញុំទៅក៏ឆ្វាយប្រគិនដល់ព្រះមហាកច្ឆាយណៈយកទៅបំពោះហើយទៅជាកលបិតទៅជាសាមណេរទៅដើម្បីគាត់នឹងបំរើឲ្យបង្រៀនឲ្យសៀនសូត្រអាទៅព្រោះមកឧបកោននឹងនៅណាទេនឹងកណារើសយកមកចិត្តទេហើយដល់ដល់ពេលអញ្ចឹងទៅព្រះមហាកច្ឆាយណៈលើកឃើញកុមារហ្នឹងវាធំហើយពេញកលាស់ហើយកត់ខាងកុមារនេះមិនមែនជាបកលក៏បីបួសក្នុងពេលនេះទេលោកអត្តបុរិអត្តបុរិព្រោះបកលនេះ
នឹងបានប្រពន្ធនឹងមានប្រពន្ធហើយត្រូវមានកូន4នាក់ហើយសោយសម្បត្តិជាមហាសតិដល់ពេលចាស់ឡើងកណាផុតកូនផុតអីទៅបានតែបួសសញ្ញារហ័សលើមួយទួយដែរលើមួយឃើញដល់ចាក់ហូតចាប់ទៅហើយចូលតោក៏បកវិជានេះចូលតោបកវិជាបើផុតពេលវាសំទៅវិជាបានជាមុនតាទីអីចូលតោបកវិជាមួយឃើញចូលទៅបរិសន្ធិរបស់សត្វវាសនារបស់សត្វអាសវៈកយវិជាគឺអស់ទៅលេះនឹងផ្អល់ចិត្តអស់ទៅនឹងអស់ទៅលេះអានឹងគេហៅសាសនាញៀនចក្រារិយសច្ចអីចឹងទៅបានចឹងលោកអត់ប្រមោះទេអត់ប្រមោះទេព្រោះប្រមោះធ្វើអីដល់វាស្នាគេត្រូវមានប្រពន្ធត្រូវមានកូនត្រូវសល់សម្បត្តិជាមសលោកបានចឹងអត់ទៅប្រមោះទេហើយលោករកកន្លែងស្ញើនេះលោកថាយកទៅស្ញើឯណាទេដាក់ឲ្យចំចំតង្វងទៅមើលតែពុកក្មេងម្ដាយក្មេងកណាយកស្ញើក្នុងនោះតាមមើលទៅនៅនគរតកសិលានេះក៏ជាយោបឧបដ្ឋៈដែរញ៉ែញោមដែរនៅនគរតកសិលានក៏ញោមដែរនឹងហើយតែនឹងហើយគូពេងគូអីបាក់គេតែលោកដឹងតែខ្លួនលោកឯងលោកអត់និយាយឯងលោកយកបរោះនឹងយកដល់ជូនយោឧបដ្ឋៈខាងនគរតកសិលាថាញោមហ่าញោមឯងយកតាមយកទៅចាំហើយខុសទេចាំទៅមិនខុសអានោះស្អុយស្អែដល់ក្រោះស៊ីក៏វាលក់មិនដាច់គ្រាន់តែវាយបានពេញស្ទឹកលក់អត់ដាច់12ឆ្នាំហើយលក់មិនដាច់ចោះគឺក៏ដាក់ដួសយ៉ាងផងហ្នឹងណាមួយកូនស្រីឯងក៏កាន់មកធំមកយកគេមិនចាំខ្លាចតែចេះតែចុះហើយទៅប្រាកដមិនចង់ទទួលទេស្ទឹកដែលសារអំណាចព្រះមហាកច្ឆាយណៈក៏ក្រុមទទួលយកទៅចិញ្ចឹមទៅចាស់ទៅមិនបើលើទៀនម្ចាស់លោកគូលឲ្យហើយយើងចាំណាចាំមកថ្មីដល់ចាំទៅកូនមិនមានបុណ្យបារមីទៅលក់ទីផ្សារជាមួយនឹងអាទឹកចាំហ្នឹងគិតទៅអីវ៉ាន់10ពីឆ្នាំលក់តែមួយថ្ងៃអស់រលីងមួយថ្ងៃអស់ហ្មងលក់ទឹកហ្មងអត់បានចាំទៅអាពុកអាពុកចាំថាអីអីតែចដល់ឯងយកវាំងខ្ញុំយកទៅចៃណាអស់ហើយអស់លេងវាធ្លាំងលេងយ៉ាងទេគេឲ្យខ្ញុំលួនៅមើលមតិមតិចេញមតិចូលលុយកាក់ឯងមើលសោសារពើអត់មានបាត់មានទេហើយអត់ខ្ញុំលួខ្ញុំលួអរហើយបានតែបាននេះបានគាត់តែគិតថានេះគាត់មិនបានបានបើធ្វើកូនបកាឯងសំហើយបើអញ្ចឹងលើកកូនត្រីឲ្យក្រោយណាចាតែជាប្តីប្រពន្ធហើយចែកផ្ទះចែកដំណើខានឲ្យស្វាមីភរិយាជាគូនឹងគ្នាវាសនានេះក្រាន់តែឈានជើងទាំងទៅថែមដីដែលពុកគ្នាចែកឲ្យខ្លួននេះតែសក្ដិមួយកើតឡើងព្រៀងក្រោយផ្ទះហ្មងមិនធម្មតាមកទាំងដឹងមកទាំងខ្សែសម្រាប់កាប់មាសនោះបងមកតែដល់មកទៅសើសម្បត្តិនឹងរហូតដល់បានកូន4នាក់ចង់បួសតាមមុននឹង4នឹងឲ្យគេដើរដើរមើលសិនតែតាឯងដើរមើលមើលក្នុងពិភពលោកហ្នឹងណាទៅប្រទេសដល់សិនទៅគេមានដំណល់អញទេអញអត់បួសទេតែបើសិនជាអញក្រអាចាងគេដដែលទេអញពោះពេលនោះមហាកថាសិទ្ធប្រឡងបុត
មែនមហាសភ័យដែលប្រកបប្រកបគេយកមកធ្វើមានទេមហាសភ័យខ្លះកើតភ្នំមាសខ្លះកើតជាងទៅតែសេះចេញពីដៃមកដល់ទៅឆ្នាំចេញមាសចេញប្រាក់មកគេតចៈតែថៃនឹងប្រសាទវិសកម្មទេបត់មកនិមិត្តពំពិលចោះទៅប្រសាទកៅហើយកំណត់ស្រុកក្នុងដីទីបំផុតតាមដីសិនអញ្ចឹងសភ័យមិនធម្មតាទេហើយដល់គាត់ដើរទៅវាឃើញទៅដល់ជួតចៈតែថៃសំពុតដ៏មានអំឡ័យរបស់ចន្ទសភ័យដែលសុទ្ធតែយកមកអោបទៅជាកំណត់ជួតជើងរបស់ជួតចៈតែថៃជួតចៈតែថៃបោះកំណត់ឲ្យជួតជើងឲ្យកំណត់នឹងកំណត់ឆ្លៃរបស់ចន្ទសភ័យមានប្រើផងអានោះយកជួតជើងអញសបាយអញតាំងគេថាមកចែកច្បាស់ថាអូលោកច្បាស់ហ្នឹងសម្បត្តិលោកចវាយប៉ុណ្ណេះមិនដល់ទេទេណាសំប្រណាត់ដែលមានតម្លៃរបស់លោកសតីត្រើនេះណាគឺជាកំណត់ជួតជើងរបស់គេទេអើបើចឹងអញបួរអាយ៉ាបួរអញបួរអញបើយើងស្ដាប់មើលទៅឃើញថាបួរព្រោះហេតុតែក្រជាងគេបានឃើញបួរណាក្រជាងគេតាំងតានិស័យឯងនិស័យរបស់គាត់ទេហើយដល់ពេលចឹងទៅគាត់ឲ្យកូននឹងចែកគេកូនមាសបាយសង្ហាត់ហ្នឹងតែថាមើលកូនទី1កូនទី1ឯងចាប់មើលថ្ងៃយកដំទៅកាប់ដល់កាប់ដល់អត់មុតចាប់ខាងចេញភ្លើងកូនទី2ក៏កាប់ម៉ាច់កូនទី3ក៏កាប់ម៉ាច់ដល់កូនទី4ចាប់ដាច់បានបីដាប្រាប់ថាបីដាមិនមែនអកតេធរទេកូនសម្បត្តិទាំងអស់បីដាចង់ចែកកូនស្មើស្មើគ្នាប៉ុន្តែកូនឯង3នាក់អត់ស៊ីសម្បត្តិនេះបានទេព្រោះបានវាមិនអាចចាក់វាមិនមុតអញ្ចឹងកូនឯង3នាក់ត្រូវពឹងនឹងកូនទៅទៅព្រោះវិជាតមុនមកកូនឯងទាំង3នាក់មិនធ្វើបឹងជាមួយទុកទេមានតែកូនទៅទេដែលធ្វើបឹងជាមួយទុកទេបានសម្បត្តិនេះស៊ីបានតែ2នាក់អញ្ចឹងកូនឯងអាស្រ័យនឹងគេទៅគេឲ្យមាសមកដុំយកទៅលក់ទៅខនចាយទៅព្រោះយើងចាប់មិនបានទេតែគាត់ទៅបួសទៅបានសញ្ញារហ័តតផលហ្នឹងរឿងសុំតាមាទុគឺសុំយកឡើងមិនមែនជារឿងអត្ថយោទេនេះខមាទុអាចជាយោអាចជាយោនោខន្តេណានេះសុំតាមាទុហ្នឹងជារឿងរឿងណាស់ចិត្តដល់នឹងត្រូវធ្លាក់នោះយ៉ាងនេះហ្នឹងណាប៉ុន្តែដែលជាមិនធ្លាក់នរទៅវិញមានពីត្រឹមតែគេបោះទឹកគឺរឿងយ៉ាងមិនចឹងវិញចិត្តទៅអស់បំពេញទៀតបំពេញជាគុតបានញ៉ារហ័តនេះវាធ្វើសង្ឃមាទេសមានន័យអញ្ចឹងវាធ្វើមួយទៀតថ្វាយខ្លួនជាឧបាសកជាឧបាសិកាបោះគាត់ប្រកាសណាដល់សម្ដែងខ្ញុំប្រកាសណាសូមដល់នៃព្រះពុទ្ធដែលព្រះអង្គព្រមទានទៅអស្ចារ្យយុហើយផងដល់នៅព្រះតោផងដល់នៅព្រះសង្ឃផងជាទីសំជាទីអលឹកបោះគាត់លោកម្ចាស់ដល់សម្ដែងសូមលោកម្ចាស់ចាំទុកខ្ញុំប្រកាសណាលៀងខ្ញុំបាទជាឧបាសកជាឧបាសិកាចាំទុកធិរេតោអាយ៉ាធិរេតោបែបថាលោកម្ចាស់ចាំខ្ញុំទុកចាំទុក
តែខ្ញុំនេះជាវាសវត្តាបានដល់ហើយព្រះរតនត្រ័យជាទីសង្ឃារលឹកស្មើដោយជីវិតចាប់តាំងអំពីថ្ងៃនេះតរៀងទៅនេះមានន័យចឹងណាអញ្ចឹងអាត្មាសូមចាំទុកចិត្តថាលោកតាជាឧបាសកនិយាយពីឧបាសិកាណាសកបាសាឧបាសកឧបាសិកាឧបាសិកាណាបលែងទៀតហ្នឹងឧបាសិកាឧបាសកបើហៅឧបាសកតឧបាសកដែលត្រូវហៅឧបាសិកាថែមបច្ច័យស្អីមកថែមបច្ច័យស្អីមកទៅមានន័យថាបរិសឯណានិមួយដែលបានចូលទៅអង្គុយចិត្តព្រះរតនត្រ័យបរិសនោះហៅឧបាសកចិត្តត្រីណាដែលបានចូលទៅអង្គុយចិត្តចូលទៅអាស្រ័យចិត្តនិងបរិសណត្រ័យចិត្តត្រីនោះហៅឧបាសិកាទីតបតណានេះចូលទៅអង្គុយចិត្តចូលទៅចិត្តនេះសូមពន្យល់ពាក្យថាចូលទៅចិត្តនេះពាក្យថាចិត្តចិត្តចិត្តអីចិត្តដោយនាមធម៌នេះចិត្តដោយនាមធម៌មិនមែនចិត្តដោយរូបធម៌ទេចិត្តដោយនាមធម៌ចិត្តនាមៈចិត្តធម៌ចិត្តអោនទៅកាន់អារម្មណ៍ហើយចិត្តនាមៈទៀតនិមៈនិមៈអោនក្រាបលូនពឹងប្រណមស្វាយគុំនឹងនិមៈឯងអោនទៅអោនរំទូលនេះនិមៈអោនទៅចិត្តយើងហ្នឹងចិត្តយើងត្រូវអោនទៅរកពុទ្ធអោនទៅរកវធអោនទៅរកប្រសង្ឃបានន័យថាជឿសុខបាត់តណាជឿជាក់សុខសត្វនេះជឿសុខទីចង់បានប្រពុតលោកពូជាមួយវគ្គលីថាម៉េចនេះយកខោវគ្គលីមង្គតសតេសោខមង្គតសតេយកខមង្គតសតេសោមង្គតសតេលោកថាបកគលណាមួយបានឃើញនៅសាខណានឹងឯងឈ្មោះថាឃើញនៅតថាគតនេះរៀនបកគលណាមួយបានឃើញនៅតថាគតបកគលនឹងឯងឈ្មោះថាឃើញនៅសាខនេះនេះបាត់បតតណាសាសតេគឺសាសតេទៀតថាចូលចិត្តបាននៅតសាសតេសាសតេមកអំពីទិសៈទិសៈទៅជាបាសៈណាទិសៈព្រះតេជចេតនាទិសៈតេជបស្សៈណែឃើញពិចារណាឃើញឃើញអីព្រះធម៌ឃើញអីមុនគេដែលហៅថាឃើញចប់ព្រោះកំអាចន់តែឃើញណាវែងឆ្ងាយឃើញមុនគេអញ្ចឹងពាក្យថាជឿនេះគឺពាក្យថាជឿឃើញថាកុសលតែងនាំសត្វឲ្យបានសុខឃើញថា
កុសលតែងនាំសត្វឲ្យបានសុខឃើញថាសត្វទាំងឡាយដែលកំពុងសោកទុក្ខមកអំពីកម្មជាអកុសលកំពុងឲ្យផលឃើញថាសត្វទាំងឡាយកំពុងសោកសុខចម្រើនអាយុវែងកុសលកំពុងឲ្យផលឃើញថាអំពើល្អនិងអំពើអាក្រក់បុគ្គលណាសាងបុគ្គលនោះទៅបានខ្លួនឯងឃើញទៀតថាព្រះធម៌ដែលបរមានលភាទាំងបានត្រាស់សម្ដែងហើយគឺជាមាគីជាផ្លូវបរិបត្តិធ្វើដំណើរឆ្ពោះទៅកាន់ទេវទុក្ខដោយចិត្តចិត្តទៀតកសតិកសតិឃើញចឹងណាឃើញចឹងថាម៉េចបានជាព្រះឲ្យយើងឃើញចឹងមិនមែនព្រះបញ្ជាឲ្យឃើញបានន័យថានេះជាបុរាណខខនេះតែងតែមានជាធម្មតាក្នុងលោកនៅក្នុងលោកកសន្នវាសទាំងអស់សត្វទាំងឡាយដែលអន្តុលទៅអន្តុលមកតែងប្រព្រឹត្តទៅតាមកម្មកុសលអកុសលជាហេតុជាបច្ច័យគឺកសតិឃើញចឹងនៅពេលចឹងទៅណាព្រះអង្គនៅយោលតាឃើញចឹងព្រះបាសបងសកាតើឃើញចឹងបានហើយបាសបងសកាណែត្រង់ឃើញហ្នឹងត្រង់ជឿអញ្ចឹងយល់អញ្ចឹងដឹងអញ្ចឹងបានហ៊ានប្រកាសពាក្យ៣ម៉ាត់ខាងចុងថាណាថេមេសរណំអញ្ញំពុទ្ធោមេសរណំរំទីតង្កបីនៃខ្ញុំប្រកបណាគ្មានតល់ក៏សោះឡើយមានតែប្រពុតជាម្ចាស់តែមួយគត់ដែលជាទីសិនដល់ប្រសាររបស់ខ្ញុំប្រកបណាណាថេមេសរណំអញ្ញំខមោមេសរណំរំទីចំណតីនៃខ្ញុំរកណាគ្មានទេមានតែប្រផលនឹងហើយជាទីចំតែមួយគត់ដល់ប្រសាររបស់ខ្ញុំរកណាណាត់មេសរណងអញ្ញងសង្ឃោមេសរណងបរងទីចំណតីនៃខ្ញុំរកណាគ្មានតែប្រសាឡើយគឺមានតែប្រសងនឹងហើយដែលជាទីចំបដូរស្លាប់បដូររស់តែមួយគត់នៅខ្ញុំរកណាដាក់ព័ន្ធនេះថាម៉េចបានហ៊ានខាយអញ្ចឹងណាត់ទីនេះអញ្ចឹងដល់អីដោយកសតិកម្មំកសតិឃើញកម្មឃើញកម្មឃើញថាសត្វទាំងឡាយតែងប្រព្រឹត្តទៅតាមកម្មហើយនឹងផលដល់ត្រង់នេះអមាសបាទចាតែបើបុគ្គលណាមិនទាន់មានកម្មនឹងកសតិបែបនេះទេនោះនៅផ្លាយគុំអរិបអរៈទេផ្ដាអិនព្រំបយមកាខែដីព្រៃប្រកាលតាវកយើងឃើញថាថ្ងៃច័ន្ទពីពុទ្ធបកសុខសាលកិតមានថ្ងៃណាល្អមានថ្ងៃណាអាក្រក់ខែដឹកងាករបស់ងារគុណតែវសាទីអតាប្រពតបុតបៃកដឹកមានខែខ្លះល្អខ្លែខែខ្លះអាក្រក់ទីផ្លូវខាសរមសាញ់មានแม่វកាចកោទីផ្លូវខាសធំហ្នឹងមានខែខ្លះមានឆ្នាំប្រាស់ល្អឆ្នាំប្រាស់អាក្រក់អបាននេះអបាសាវាចានេះគឺធានតរបស់ជឿទោះជឿទីជឿទំនាយអមអានចងខ្សែស្រូវចិត្តពលីកម្មទាំងអស់នេះធានទេណតាតែចិត្តហរិយមិទៅតែចិត្តហរិយមិទេ
បច្ចៈឃ្លៀមីព្រះថាដោះកថាចេញដោះខ្សែកថាចេញដោះយ៉ងចេញដោះមនកុំអូមកធិស្វាហាយៈណមូបិតណមូបាំងកតាំងក្របណាដោះចោលអស់អស់ឲ្យសោយើងចេះតាតានឹងបកកែខាងនឹងពីដើមមកយើងវាជឿអញ្ចឹងអាឡៃយើងឡើងជឿមកយើងឈប់ហើយបើយាយយាយវិញអត់មានអីច្រើនគេទេស្មានមុនអាគុំអីនិយាយទេប៉ុន្តែពាក្យថាដើមអញ្ចឹងទេអត់ស្អីបន្តិចទៅហើយឯណាជឿធូបជឿទៀនស្បាយស្បាយជឿទៀនតែឲ្យអស់ហើយនេះនេះមិនអត់សូមចាំទឹកថាជាបាសោបាសការតិចឃើញថ្ងៃណាទៅបន់ត្រង់ចោះចិត្តមិនម៉េចអ្ហាចិត្តមិនម៉េចតើអាយាយតែលោកតាចិត្តមិនម៉េចស្ដាប់ទៅតាន់ណាប៉ះទៅតែដាក់ទឿញតែនឹងចាំតែនឹងបានគេហៅថាបាសោចិត្តឧបាសិកាចិត្តអត្មាសញ្ជឿនថាបើសិនជាយើងបានឃើញចឹងអាសាប្រជុំព្រះធម៌នឹងប្រទ្រង់លោកយាយលោកតាបានស្រាយបើធម៌មិនទៅត្រូវត្រង់អាណាក្រោមពេលអ្នកប្រនិបត្តិធម៌ទេធម្មោហៈវេរកតេធម្មចារឹងយល់ទេនេះធម្មោហៈវេរកតេធម្មចារឹងប្រខមែនទឹកខមោហវិបធនឹងឯងរកតេរសាធម្មចារឹងអ្នកមានកិរិយាប្រព្រឹត្តនៅធម៌ជាប្រកបដូចធម្មចារឹងប្រែអញ្ចឹងគឺថាបធនឹងនឹងរសានឹងត្រត្រងរសាអ្នកសម្បត្តិធម៌បើសិនជាបធត្រត្រងយើងបណ្ដាតែយើងខ្លាចអីលះបង់ជីវិតនឹងបធមិនអញ្ចឹងហេតុអីបានជាខ្លាចបធទៀតនោះតែអ្នកខ្លះមិនទាន់មានបធរផងបតិចបធរទៅហើយខ្លួនឯងអត់ទេគ្រាន់តែថាអីមកឆ្វាយខ្លួនរបស់សកបសកាឲ្យយើងគិតអត់ទៀតចាំអត់ទៀតផលអីទាំងអស់អស់ផងតែជាស្មៅព្រីបីសាដល់ពេលបធរដល់ពេលមានគ្រោះឆ្នាក់បធរតាំងជីបធរម្ដងធរព្រះអត់បកែទេអញឆ្វាយខ្លួនយូរហើយអត់បកែហោះតាមនសួរថាយើងជឿបធរហើយឬនៅសួរខ្លួនឯងថាយើងមានបធរហើយឬនៅអត់អត់មានបធរផងអញ្ចឹងបធរពីណានឹងរសាអ្នកបធរមិនមែននៅដើមពោដើមជ្រៃដើមឈើទេសារតែជឿបធរដើម្បីកាលឡើងមកក្នុងចិត្តបើចិត្តយើងមានបធរបធរនៅក្នុងចិត្តយើងហ្នឹងណាអញ្ចឹងបធរនៅជាមួយចិត្តយើងហ្នឹងរសាយើងឲ្យបានសុខហើយបានប្រពុទ្ធិកាលោកពូមួយទៀតថាធម្មចារីនតុកតំសកតេណែកច្ចតេធម្មចារំអ្នកតុកតំកច្ចតេធម្មចាធម្មចារីអ្នកតុកតំកច្ចតេធម្មចារីបុគ្គលនាំមានកិរិយាប្រព្រឹត្តនៅផ្លូវជាប្រកបដោយអ្នកតុកតេមិនទៅទេតុកតំគឺតុកតេអត់ទៅទេអត់ទៅទេអត់ទៅមិនទៅទេមិនទៅតុកតេទេនរោគគាត់អសរកាយដែលតាមអំបានទៅទេទៅណាទៅកើតឋានសួគ៌ហើយបើមិនទាន់ពៀនអញ្ចឹងសូមជឿសុខមិនឧបាសកបានការមានន័យអញ្ចឹងណា
ស្បុកពេលណាមួយដែលបានជឿនៅប្រពុតប្រកបប្រសង់ចិត្តប្រកបអបាយភូមិបាត់បាទជឿនបាត់បានតែតមកយើងឃើញមិនសមសមតាមាទៀនយើងតែនិយាយថាតើណានឹងចឹងតាមាទៀនសិលតាមាទៀនសិលតាមាទៀនសិលកាពាក្យថាតាមាទៀនកាន់យកគ្រប់កាន់យកប្រតិកាន់យកកាន់យកចេតនាបសោ5ចេតនា5ទៅបញ្ចវិរតិចេតនាខ្ញុំប្រកាសបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអហង្រីខ្ញុំប្រកាសណាសមាទិយាមិសូមសមាទិលសិក្ខាបទំនៅសិក្ខាបានបាណាតិបាតាវេរមណីគឺចេតនាចហេតវិជាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងទៅសម្រាប់សត្វតែទៅយើងអត់អញ្ចឹងបានតែសមាធិចេតនាណាសមាធិចេតនាចេតនាណាមនេះស្អីគេចេតនាចិត្តពិចារណាត្រេះរិះចាត់ចែងសន្សំចេតនាមកនោះចេតនាសមកគំនិតឈប់សម្រាប់ស្ដាប់គំនិតឈប់លួចគំនិតឈប់ស្រឡាញ់ប្រពន្ធគេប្តីគេគំនិតឈប់និយាយកុហកគំនិតថប់ប្រាមិនមែនធម្មតានេះទៅសមាធិគំនិតយល់ទេទៅសមាធិគំនិតនោះសមាធិកាន់យកនៅគំនិតព្រោះយើងវាអត់គំនិតជាអត់គំនិតទេមានគំនិតប៉ុន្តែគំនិតនោះមិនមែនជាវិរតិចេតនាទេគំនិតអីកំណត់ចង្វាក់កំណត់លួយកំណត់ចលាញ់គេកំណត់កុហកគេកំណត់ថាប់ធាននេះកំណត់នេះនឹងកំណត់ណាតើបាបចេតនាតើឥឡូវនេះយើងសមាធិយកវិរតិចេតនាដែលជាបញ្ញាចេតនាទីគេហៅកុសលសញ្ញចេតនាបាត់តនេះកុសលសញ្ញចេតនាយើងសមាធិនេះកាន់យើងអញ្ចឹងបានន័យថាចិត្តកាន់យើងហ្នឹងមិនមែនស្អីទេគឺយើងត្រូវបង្កើតគំនិតខ្លួនឯងដោយស្វ័យប្រវត្តិចូលឡើងមាននរណាចែកឲ្យនរណាទេហើយគ្មានបកគលណាកាន់ឲ្យបកគលណាដែរគឺយើងត្រូវបង្កើតគំនិតរបស់ខ្លួនឯងបង្កើតគំនិតដាក់ទាំងនេះញ៉ាំងគំនិតឲ្យកើតបង្កើតគំនិតធ្វើចាប់មានជីវិតឈប់ហើយគំនិតនឹងបង្កើតគំនិតនឹងឈប់ហ៎ឈប់ហ៎ជួបត្រកេឈប់ហោស៊ីលៃលោករឿងអ្នកលក់ដូរបួនជីងចិត្តគួយត្រូវ10ខាំ1គីឡូកំលែងយក9ខាំទៅ1គីឡូនេះ9ខាំទៅ1គីឡូលើក1ខាំលើកណាលើកគំនិតខ្លួនឯងណាអញ្ចឹងប្រើសមាធិគំនិតហ្នឹងមកញ៉ាំគំនិតហ្នឹងអញជួបសត្វលែងសម្លាប់ជួបត្រកគេលែងលួចអស់ទីធំថៃឡើងជួបប្រពន្ធគេស្បែកគេលែងលែងស្រឡាញ់ហើយលែងនិយាយលែងសើចចំអាយចំអន់ក៏ហើយលែងថប់ស្រាហើយអញ្ចឹងសខាបត8គំនិតនឹង8ទៅសខាបត10គំនិតនឹង10ទៅ
ពាក្យបញ្ចវីរពេទាំង5នេះបកគោលណាមួយបានដល់ហើយនៅសាណគមហើយបានរសាសើ5មិនដាច់នេះបងនៅសកាយអតិថិវិជិតាសិលពស5យសៈតតេរបស់បកគោលគេហៅនិយតបកគោលបកគោលជាតាមនិយតានិយតោណាបកគោលនឹងទៀងទាត់ណាបកគោលនឹងស្លាប់តែក្នុងសង្សារវដ្តកើតពីមនុស្សទេវតាយ៉ាងយូរ7ជាតិទៀតដល់ស្នប់ទៀតទៀតទៅចិត្តទៅទៀតអញ្ចឹងកំណត់ទៀតកំណត់តាកំឲ្យនាំវាចិត្តទៅពើលើបានដល់តាតាវិរមេសកាបណ្ដឹងសមាធិយានិកនុខំតាយទី9ខំធ្វើមកឡោយ៉ាងនឹងបើតាកំណត់អញ្ចឹងបានមានពាក្យមួយថាខ្ញុំមិនហ៊ានសុំសិលឯងខ្លាចបាបតែហើយជាសិលហ្នឹងគេតែខ្ញុំឲ្យបានបានតែចំណុចពាក្យហ្នឹងនិយាយថាមិនហ៊ានសុំសិលខ្លាចបាបតែហើយជាលើកតែសិលឲ្យតាមមើលទៅបានជាទទួលចឹងតាមការបတ်ខ្លួនឯងកំពុងតែខិតនៅក្នុងអត់សិលយល់ទេព្រោះវាគ្មានកំណត់វាដែលអញ្ចឹងការមិនបានទៅសមាធិសិលដល់របស់យើងចេះតែចម្រើនឡើងជានិរន្តរ៍រហូតមួយទៀតអបបានទាំងប្រសੰសំទេតំណាងទូទាំងរបស់ដើមទីដល់បន្តប្រឡាដំណឹងប្រសੰនៃសេចក្តីមិនប្រឡាទៅទៅប្រឡាគឺបន្តប្រឡាតែតែទីលសតា